ផ្ទះស្បែកខ្ញុំសូមស្វាគមន៍ដល់អាអូសរំលងនៅវីដេអូមួយនេះបងប្អូនដែលចូលចិត្តនឹងការញ៉ាំបាយក្តាំងហើយដែលមានអនាម័យខ្ពស់អាចមករកបាន នៅអគារសន្តិបាទពាណិជ្ជកម្មកោះពេជ្រមានរយៈពេល3ថ្ងៃថ្ងៃទី5ទី6និងទី7បងប្អូនអាចបាញ់ញ៉ាំបានណា ចង់ញ៉ាំអាហារប្លែកប្លែកអាចតាក់ទងមកផ្ទះបាយចល័តនិងផ្ទះស្ដេចឃ្មុំសម្រាប់បាយក្តាំងហើយនិងឃ្មុំនេះពេលយើងមកចូលគ្នាទៅក្លាយទៅជាឃ្មុំអាំងបាយក្តាំងមានរសជាតិឆ្ងាញ់និងប្លែកបងបងបងប្អូនចូលចិត្តក្នុងការសាកអ្វីដែលថ្មីអាចមករកបាននៅផ្ទះស្ដេចឃ្មុំ bye bye. រឿងរ៉ាវរបស់លោកអ្នកគឺជាចក្ខុវិស័យរបស់យើងខ្ញុំ។